សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមមករៀនពីរបៀបធ្វើគ្រឿងសមុទ្រក្រឡុក ទាំងនេះគឺជាគ្រឿងបន្លែសាច់និងប្រហិតដែលផ្សំសម្រាប់ក្រឡុកក្នុងគ្រឿងរបស់វាគ្រឿងផ្សំមានដូចជាឆ្នាំងចង្ក្រាននិងកំប៉ុងហ្គាសម្រេចខ្ទិះដូងប្រេងខ្យងទឹកប៉េងប៉ោះទឹកម្ទេសម្ទេសឆ្អើរចិញ្ច្រាំសាតេស្ករសប៊ីចេងខ្ទឹមចិញ្ច្រាំទឹកត្រីនិងមីដុំ Okay, yang cap dan rib kering semut dari yang mien, jemur yang pahat dari yang sat dari yang mien tengah, tak kong cang dari saat dan bayi jemhoi. Mulai hat dari yang jemhoi bab ni, ku biat fu ay sat dari yang fu nung biat nak tes saat yang mien pai. Okay, yang cap dan kat dia jemhoi. Cap dan mau jemhoi hai. នេះគឺជាមហោបគ្រឿងសមុទ្រទឹកដែលគេលបីខ្លាំងនៅម្ពិញឥឡូវគេញ៉ាំគ្រប់គ្នាហ្នឹងហើយឥឡូវខ្ញុំធ្វើញ៉ាំនៅក្នុងផ្ទះលក្ខណៈគ្រួសារប៉ុន្តែខ្ញុំចង់បញ្ជាក់ថាខ្ញុំថតវីដេអូមីនេះដោយសារខ្ញុំមានការណែនាំមួយយើងធម្មតានៅតាមហាងឯងគេក្រឡុកជាមួយនឹងស្ប៉ាហ្គេទីតែបើសិនជាអត់មានស្ប៉ាហ្គេទីទេយើងត្រូវក្នុងសាបានយើងទិញមីដុំហ្នឹងយកមកក្រឡុកបានហើយអត់បញ្ហាទេគឺមានរសជាតិឆ្ងាញ
ຈັ່ງເນາະຍົ້ມຖືຍ້ຳຫນຶ່ງເຕະໃຫ້ຍົ້ມຮອສະປາກະຕິຕ້ອງຕອນຕາມສຸຂະມະຄິດມັນແມ່ນຈັ່ງອັນນີ້ຍົ້ມຖືຍ້ຳຫນຶ່ງເຕະໃຫ້ຍົ້ມຮອສະປາກະຕິມັນຍົ້ມກໍສຳລັບຈັດຫາເຕັ່ນມີດົມຢູ່ມາຝືກະຊື່ຍັງໃຫ້ຊື່ຍັງຊື່ຍັງແມ່ນເຕັ່ນ ຊ່ວຍແມ່ວ້າວແລ້ວຊ່ວຍແມ່ເຈົ້າຈ້ອງຊາຕັກແມ່ນບໍ່ສອງໃຈເຈົ້າຈ້ອງແຮຍັງຈັບອັນສອງໃຈໃຫ້ຕໍ່ສອງສອງຊ່ຽນຫມອກຊ່ຽນຫມອກຜູ້ເຈົ້າເຖິງຍັງລະແຕ່ຕ້ອງອັບຄືບໍ່ຈັ່ງຮັບຕຶງເກ
សម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ចប់បងប្អូនទាំងអស់គ្នាដែលតាម Subscribe Channel របស់យើងខ្ញុំសូមជួយ Subscribe ទាំងអស់គ្នាអរគុណ